chuk. Hey. Hey, bay. Chom san chom. Chom san chom san TV chom. Da. Hey. Đã cho ở đây với ôi. Ở đây cho này. Đây.
បាយតិចអេតែបាច់មកបាយមកលជួយអីបាយអានេះរត់បាយបាយជុំបាយក៏បាយមកដែរបាយក៏លោរ៉ាដែរតែបាយជុំជុំបាយនេះដល់បាយនេះដល់ជួយនេះដល់បាយបាយហើយបាយទៅណាចែកនឹងម៉ែតែបាយមិនទៅតែជុំបាយក្បាលបងដាវិញបងដាវិញបងដាវិញសិនបងហើយអាយរុញខ្លាំងមកអាចចង់មកហើយបាយបាយទៅបាយបាយទៅបាយទៅបាយបាយទៅលេខខាងនោះបងយ៉ាលេខខាងចូលចូលណែចូលឲ្យចូលក្តារចូលក្តារចាំតាមបាយបាយដល់បាយដល់បាយដល់ចូលអេតែបាយទេក៏បាយមិនខាំអីចូលជុំម៉ែមិនជាងនោះឯងពូបាយមកណាដល់ក៏ពូវាយដល់ស្នាបាយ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 អាមកញ៉ែញ៉ាយទៅដល់ចូលហាបាយបាយចេះបាទបាទចូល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 